ញ្ញាតគោរពនឹងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមមទាំងអស់គ្នាជាទីមេត្រីហេតុអីស្រីស្អាតរ៉េតស៊ូសាណាថៅកែពេញចិត្តជាងគេតារាចម្រៀងរ៉េតស៊ូសាណាត្រូវបានថៅកែផលិតកម្មរស្មីហងមាសលើកឲ្យក្លាយទៅជាតារាចម្រៀងសំខាន់របស់ផលិតកម្មមួយនេះតាមរយៈការលេចមុខនៅក្នុងបណ្ដាការប្រគំតន្ត្រីធំៗនិង spot ពាណិជ្ជកម្មជាច្រើនទៀតបើក្រឡេកទៅមើលតារាចូលហងមាសស្របាលគ្នាបូករួមទាំងម្ចាស់ពេនមួយចំនួនផងមិនមានតារាណាមានសន្ទុះខ្លាំងជាងស្រីស្អាតស៊ូសាណាទេហេតុនេះហើយបានជាធ្វើឲ្យអ្នកចម្រៀងរួមក្រុមមួយចំនួនរួមទាំងតារាមកពីផលិតកម្មផ្សេងផងចាត់ទុកថាអ្នកចម្រៀងវ័យក្មេងសាច់សខ្ចីរូបនេះឡើងកោតដោយសារតែថៅកែហងមាសពេញចិត្តនិងយកចិត្តទុកដាក់ជាងតារាផ្សេងៗទៀតនៅត្រនំនេះយ៉ាងណាដំណឹងនេះធ្លាប់ត្រូវបានតារាចម្រៀងជើងចាស់របស់ផលិតកម្មរស្មីហងមាសបិសុភាបានធ្វើការចរានចោលដោយនាងចេញមុខការពេស្រីស្រស់សាណាថានាងគឺជាអ្នកចម្រៀងដូចតែគេឯងដែរនៅហងមាសមិនមែនថៅកែពេញចិត្តលើកជាងគេនោះទេបិសុភាថែមទាំងថាសាណាជាអ្នកចម្រៀងវ័យក្មេងម្នាក់ដែលមានទេពកោសល្យល្អហើយនៅថ្ងៃអនាគតថែមទាំងអាចចូលទៅជំនួសដំណែងរបស់នាងនិងតារាចម្រៀងផ្សេងៗទៀតរបស់ហងមាសដែលមានវ័យចាស់ចាស់ទៀតផងការអះអាងបែបនេះរបស់ពេជ្រសុភ័ក្រផ្ទុយទៅនឹងការលើកឡើងរបស់អ្នកជំនាញសិល្បៈលោកមីងសុធីវ័នដែលថារឺស៊ូសាណាមានការចាប់អារម្មណ៍ពីមហាជនទៅលើរូបសម្រស់និងការច្រៀងបទចម្រៀងជាភាសាអង់គ្លេសចំណែកការច្រៀងបទខ្មែរនាងនៅមានកម្រិតឬនៅត្រូវការពេលវេលាបន្ថែមទៀតរ៉េតស៊ូសាណាអតីតបេក្ខនារី The Voice Cambodia រដូវកាលទី2តែបរាជ័យក្នុងការលើកពានដោយសារមិនអាចប្រជែងជាមួយនឹងថៅថៃបានឡើយទើបធ្វើឲ្យនាងធ្លាក់ចេញពីកម្មវិធីនៅវគ្គពាក់កណ្ដាលផ្ដាច់ព្រ័ន្ធទោះជាយ៉ាងណាតាមរយៈការមានរូបសម្រស់ស្អាតសាច់សខ្ចីដូចបណ្ដូលជែកនោះធ្វើឲ្យសាណាបានចូលហងមាសនិងល្បីដោយងាយបើទោះបីជាពេលនេះនាងមានបទចម្រៀងរបស់នាងត្រឹមតែ2បទដែលលេចធ្លោគឺបទឈប់និងប្រយោគស្នេហ៍ក្តីអ្នករៀបចំកម្មវិធីប្រគំតន្ត្រីបានឲ្យដឹងថាតារាចម្រៀងរូបនេះស៊ីថ្លៃក្បែរ2000ដុល្លារក្នុងមួយកម្មវិធីហើយតាំងពីមានព័ត៌មានថាផលិតកម្មរស្មីហងមាសចងជើងនាងនិងអនុញ្ញាតឲ្យច្រៀងនៅតែប៉ុស្តិ៍ទូរទស្សន៍របស់ខ្លួននឹងបាយ័នម៉ងស្រាប់តែពេលនេះផលិតកម្មធំមួយនេះលែងសូវរឹតបន្តឹងនាងដូចមុនទៀតហើយដោយឲ្យនាងទៅច្រៀងនៅឆាក CTN ជាដើមដែលធ្វើឲ្យស្រីស្រស់កាន់តែមានទីផ្សាររ៉េតស៊ូសាណាមិនទាន់ប៉ះរឿងអាស្រូវស្នេហាដោយតារាស្រីស្អាតផ្សេងៗទៀតឡើយរយៈពេលដែលនាងឈរជើងនៅហងមាសជាង2ឆ្នាំនេះខណៈដែលកន្លងមកស្រីសារូបនេះត្រូវបានឪពុកម្ដាយតាមការពីជាប់ជានិច្ចអ្នកដឹកនាំសម្ដែងខារ៉ាអូខេនៅផលិតកម្មហងមាសម្នាក់បានបង្ហើបឲ្យដឹងថាស៊ូសាណាធ្វើការគ្រប់ពេលវេលានិងតុបតែងខ្លួនបានស្អាតបែបជាតារាយុវវ័យហេតុនេះហើយបានជានាងត្រូវបានផលិតកម្មពេញចិនហើយមានទីផ្សារសិល្បៈលឿនរហ័សបែបនេះ